អូពីណាអូសុំ20000ដុល្លាររៀលយើងមិនបានរត់អូអើអូជាទួងអញជាទួងមិនបើធ្វើចឹងតែមិនជាទួងអើទៅតែយកតែបាយធួងអើមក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 រលកថងវិញបងតាមរលកថងវិញអើបៃកានារីតាមឡើយមិនសូវនឹងបៃកានារីយើងពីដើមទេបងគាត់ប្រកាន់រត់ត្រីបងឥឡូវនេះបានរត់យកតកតាស់រត់បានទាំងត្រង់ត្រីក្នុងទឹកទៀតបានហ្នឹងបងត្រីចេះរត់តាមដូចកតាស់នៅមកកន្លែងទៀតអើមកបាច់បាច់ហើយញ៉ាំណារីរត់បានមិនបាច់ហើយមកស្វាអានស្តាប់មិនពីនេះឲ្យមានត្រីទេអូខ្មាស់
ឲ្យសុវត្ថិភាពបើហើយបើបើបងបងយើងគួរតែខ្មាស់គេបងអត់ខ្មាស់ទេចូលមកលេងសบายអ្នកគ្នានោះពេលខ្លះនេះពេលខ្លះទៅទៅទៅវាន់ពុញោនខ្លាំងហ្នឹងអត់មិនចាវាន់ពុញោនតែគំនោះតោះវត្តជាមានឈ្មោះភាសាបាយទៅមិនដាច់អូម៉ៃម៉ូណាអូម៉ៃម៉ូណាអត់ទុកឈ្មោះតាមវនវនគិតតាមវនគិតមានជាវិសាប្លែកទៅមិនដាច់ខ្លាយហ្នឹងគេឲ្យមកហើយខ្លាយថាមកចោលហ្នឹងអានេះ5000រៀល5000រៀលហ្នឹងចូលថងវិញ5000អអស់ឡើងឡើងហើយអាស៊ីវិសកកស្គីរ៉េស្គីអោម៉ាញ់ម៉ាញ់ម៉ាញ់5000ដល់5000ទៀត10000ว่ามื้อนี้มาซาย2ดอกซาย2คลองย่าទៅទៅ2คลองโอ้ยไปเสียมวยกระป๋องกระป๋องเอาสังตราน1ตราน1ទៀតเอาสังตราน1สกอสอ1สปรีเอาทําบ่งทํา2,000 เรียล2,000 เรียลទៀតฮะអត់ត្រនន់បងធម្មតាបិច2ដើមបិច2ដើមទៀតអូយកទៅសេសពតឲ្យសេអូន5000រៀលទៀត5000រៀលទៀតដាក់3ដឹងហ្មងមិនមកបានទឹកអី1000រៀលទៀតកុំខ្លងតាហ្វេពីកញ្ចប់តក់វិការ2000ទៀតអេបងធម្មតាទេបងបងសរុបវាន់ទាំងអស់អូបាន10000 6000បាន10000 6000អាយ1ទៀតអាយមួយណាអាយម្សៅ2ដបហើយតិចមកកំប៉ុងទៀតពេលជាម្ដងអស់ពេលជាកំប៉ុងហើយយកទៅអាយកាត់ទៅអាយមកយកទៅអាយអាយមកហើយតិចមកកំប៉ុងដែរណាមានទេមានហើយណាមានយកទៅតិចមកម្សៅអូខេម្សៅ2ផងម្សៅ2កន្លងបច្ច័យអត់យកម្សៅ2បច្ច័យយកបច្ច័យគាត់ទៅឲ្យគ្នាណាទៅឲ្យគ្នាអាយពាកអាយពាកយកអើអើពេជ្រណាពេជ្រនេះត្រៀមពេជ្រផងឲ្យមានកម្លាំងដាក់មកដែរតាបងចាំអរគុណបងប្អូនបងប្អូនដែលរត់អើមិនបានវត្តតោះបងអរគុណមែនតើបងហើយតាមសមត្ថភាពហើយយើងទាំងអស់គ្នាចង់វត្តទៀតទេអបៃក៏អមដល់វត្តមួយសិនអូខេណាអោះគុណចាំថតមួយថតមួយមួយថតមួយអូចាំណាស់ចាំណាស់គេអើថតមួយបាទអេណោអាណោអូខេណែកាមេរ៉ាអើយណោះនេះកំប្លែងយើងពាក់មីទៀតចុះគាត់ទៅតែម្នាក់ឯងមិនមីក្រុមកំប្លែងម្ដងហ្នឹងពួកអ្នកតាមបានទៅនេះជុំនៅហ៎អូ5នាទីបង5នាទីអានទៅទៅអើមិនងាយទៅញ៉ាំបងអើយ